ម្រេចទទួលស្គាល់ថាមាន UFO តើវាមានន័យថាអេលៀនមានពិតមែនឬវាគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រលើកដំបូងមួយដែលប្រទេសមហាអំណាចធំជាងគេលើលោកឈរនៅលំដាប់កំពូលទាំងផ្នែកបច្ចេកវិទ្យានិងវិស័យការពារជាតិនោះយល់ព្រមទទួលស្គាល់ថាពិតជាមានវត្ថុហោះហើរដែលខ្លួនមិនទាន់កំណត់អត្តសញ្ញាណឬប្រភពច្បាស់លាស់ដែលគ្រប់គ្នាតែងហៅថាថាហោះឬ UFO នោះប្រកបមែនប៉ុន្តែជប់សិនឲ្យតែលឺពាក្យថា UFO តើយើងត្រូវតែផ្សារភ្ជាប់ជាមួយពួកអេលៀនឬរឿងរ៉ាវជាក់ស្ដែងដែលគ្រប់គ្នាគួរយល់គឺអាមេរិកទទួលស្គាល់ត្រឹមថាខ្សែវីដេអូដែលខ្លួនបានថតកាលពីឆ្នាំ2004និងឆ្នាំ2015ដោយអាកាសញ្ញកជនហោះចម្បាំងនៃកងទ័ពអាមេរិកនោះគឺជាខ្សែវីដេអូពិតអំពីសកម្មភាពនៃវត្ថុដែលគេមិនដឹងថាជាអ្វីឲ្យប្រកាសហោះក្នុងល្បឿនយ៉ាងចម្លែកនិងបាត់ទៅវិញយ៉ាងឆាប់រហ័សប៉ុន្តែអាមេរិកមិនបាននិយាយថាវាជាថាហោះនៃមនុស្សភពផ្សេងឬជាយានសម្ងាត់របស់ប្រទេសណាមួយឡើយដើម្បីស្វែងយល់បន្ថែមយើងសូមធ្វើការរំលឹកព័ត៌មានដែលត្រូវបានចេញផ្សាយកាលពីចុងខែមេសាឆ្នាំ2020បន្តិចសិនវីដេអូដែលមន្ទីរបញ្ចកោណអាមេរិកអះអាងថាត្រូវបានថតកាលពីឆ្នាំ2004និងឆ្នាំ2015ដោយអាកាសញ្ញកលើយន្តហោះចម្បាំងអាមេរិកនិងត្រូវបានបែកធ្លាយកាលពីឆ្នាំ2007និងឆ្នាំ2017នោះនៅទីបំផុតត្រូវបានទម្លាយជាផ្លូវការហើយវីដេអូដែលត្រូវបានទម្លាយខាងលើនេះគឺមានចំនួន3ឃ្លីបដែលដូចទៅនឹងខ្សែវីដេអូត្រូវបានបែកធ្លាយនាប៉ុន្មានឆ្នាំមកនេះដែរដោយវាបង្ហាញអំពីសកម្មភាពនៃវត្ថុដែលគេមិនស្គាល់អត្តសញ្ញាណឬមនុស្សសាមញ្ញតែងហៅថា UFO ហោះរាយពីលើផ្ទៃពពកនិងសមុទ្រគណៈកាមេរ៉ាលើយន្តហោះចម្បាំងបានព្យាយាមចាប់យកសកម្មភាពដើម្បីកំណត់រូបរាងរបស់ UFO នោះឲ្យច្បាស់លាស់តែនៅតែមិនអាចធ្វើបានសម្រាប់វីដេអូមួយដែលត្រូវបានថតកាលពីឆ្នាំ2004គឺស្ថិតនៅក្បែរតំបន់ឆ្នេរនៃភាគខាងត្បូងរដ្ឋកាលីហ្វ័រញ៉ាខណៈវីដេអូទី2ទៀតត្រូវបានថតដោយពីលត់នៅលើយន្តហោះចម្បាំង F-18 ស្ថិតនៅបណ្ដោយឆ្នេរមហាសមុទ្រអាត្លង់ទិកនៃភាគខាងកើតសហរដ្ឋអាមេរិកកាលពីឆ្នាំ2015សម្រាប់វីដេអូទាំងពីរនៅឆ្នាំ2015ពីលត់ម្នាក់នៅលើយន្តហោះចម្បាំងបានសម្ដែងការព្យាបាលទៅនឹងល្បឿនដ៏លឿនរបស់ UFO នោះខណៈពីលត់ម្នាក់ទៀតបានសន្និដ្ឋានថាវាអាចជាដ្រូនគូបញ្ជាក់ថាកងទ័ពជើងទឹកសហរដ្ឋអាមេរិកបានប្រកាសទទួលស្គាល់វីដេអូដែលត្រូវបានបែកធ្លាយកាលពីឆ្នាំ2007និងឆ្នាំ2017ជាលើកដំបូងកាលពីខែកញ្ញាឆ្នាំ2019ទោះបីជាមានការទទួលស្គាល់ថាខ្សែវីដេអូទាំង3ឃ្លីបខាងលើនេះគឺជាការពិតប៉ុន្តែវត្ថុដែលស្ថិតនៅក្នុងវីដេអូនោះក៏នៅតែមិនអាចមាននរណាបញ្ជាក់ថាជាអ្វីប្រកបនោះឡើយដល់ឡែកសម្រាប់ការបញ្ចេញខ្សែវីដេអូទាំង3ឃ្លីបខាងលើនេះជាសាធារណៈនៅពេលនេះតែម្ដងត្រូវបានមន្ត្រីបញ្ជាការអាមេរិកបញ្ជាក់ថាគឺជាការឆ្លើយតបទៅនឹងសំណុំពររបស់សាធារណមតិជាច្រើនជាពិសេសប្រជាជនអាមេរិកដែលចង់ដឹងការពិតជុំវិញរឿងនេះហើយវាក៏គ្មានអ្វីដែលត្រូវលាក់បាំងទៀតនោះដែរដូច្នេះសរុបសេចក្តីមកវានៅតែស្ថិតនៅក្នុងភាពស្រពិចស្រពិលនៅឡើយប៉ុន្តែយើងនៅតែអាចងាកទៅធ្វើការសន្និដ្ឋានអំពីប្រភព3សំខាន់ៗដូចខាងក្រោមទី1 UFO នោះអាចជាយានរបស់សត្រូវអាមេរិកដែលមានបច្ចេកវិទ្យាខ្ពស់ឬសម្ងាត់បំផុតដោយសូម្បីតែអាមេរិកក៏មិនមានសមត្ថភាពរកឃើញការពិតសត្រូវធំធំរបស់អាមេរិកនៅលើលោកនេះគឺគ្មានប្រទេសណាក្រៅពីរុស្ស៊ីនិងចិននោះឡើយទី2UFO នោះអាចជាយានរបស់អេលៀនពិតមែនដែលមកអង្កេតភពផែនដីដើម្បីស្វែងរកការពិតពីយើងឬមានចេតនាអ្វីផ្សេងព្រោះបើចង់គ្រប់គ្រងកន្លែងណាមួយត្រូវតែស្វែងយល់ពីកន្លែងនោះឲ្យច្បាស់សិននិងទី3 UFO នោះអាចជាការបង្កើតទិដ្ឋភាពឡើងដោយអាមេរិកផ្ទាល់ដើម្បីកេងយកផលចំណេញណាមួយខាងផ្នែកយុទ្ធសាស្ត្រពីអន្តរជាតិចុះបងប្អូនវិញតើគិតបែបណាដែរចំពោះការពិតស្ថិតនៅពីក្រោយ UFO ខាងលើនេះបងប្អូនអាចបញ្ចេញមតិតាមការយល់ឃើញនៅក្នុងទំព័រ YouTube និងនៅក្នុងក្រុមរបស់ Cambodia Space